蓝天飞舞，我在踌躇该不该停下脚步，怕你义无反顾，爱得太辛苦，从来不给自己留一点退路。我不怕辛苦，只怕留不住你掌心残留的温度。如果天要我背负一辈子的孤独，我只想你抱着我哭。抱着你哭，抱着你朝朝暮暮，ជាភ្នៀវពិសេសមែនណាតាមទ្វារមុខមិនក៏មិនចូលចូលតាមទ្វារក្រោយទៅវិញប៉ុន្តែមិនអីទេណាចុះខ្ញុំទៅខ្ញុំទៅស្រួលពួកឯងនិយាយគ្នាតិចណាហ៎បងតើលោកបាននេះធ្វើម៉េចហ្នឹងខ្ញុំមិនឃើញលោកទៅហាត់គុណហេតុនេះក៏មកមើលទៅគ្មានតាកតអីជាមួយសិនហឺទេជាប់តាកតគ្នាឬអត់ក្នុងចិត្តពួកឯងពីរនាក់យល់ច្បាស់ណាបានទេកុំនិយាយច្រើនខ្ញុំទៅលេងល្បែងលោកចាញ់យ៉ាងម៉េចហ្នឹងក្រុមខ្ញុំចូលងាយណាស់តែចាញ់វិញមិនងាយទេម្យ៉ាងត្រូវតែយកឈ្នះខ្ញុំបើមិនចឹងទេត្រូវតែតែជាមួយខ្ញុំវិញលោកលេខខ្ញុំលេខខ្ញុំលោកយិនតាប៉ុតលោកឯងមិនមែនចង់មកហាត់ខ្ញុំទេលោកឯងចង់នៅក្បែរប្រពន្ធខ្ញុំខ្ញុំមិនប្រកាន់ផងលោកឯងនៅចាប់ខ្ញុំធ្វើបាបខ្ញុំទៀតឬមួយចောက်ខ្ញុំឃើញពួកលោកសិនស្នានតែគ្នាមែនទេល្បងលីលែងគាត់ទៅឲ្យគាត់ទៅចុះបានជិះគាត់មិនចេះស្រឡាញ់ខ្លួនទៅហើយជាងខំជួយគាត់តាប់បានប្រយោជន៍អីទីលីទេសង្សារចាស់លោកប្រាក់លោកលេងឲ្យមិនគុំលេងបើលេងឯងឯងច្បាស់ចប់ហើយលោកសិនហើបុគ្គលវាឲ្យខ្ញុំទៅលេងលេងខ្ញុំទៅទៅអូយលេងខ្ញុំណៃអាយប៉ាត់ជលឺថាទូឡានយិននឹងឆាចង់ឆ្លោះគ្នាមែនលេចលឺផ្សាយពេញផ្ទះហើយអឺអាយ៉ាផ្សាយណាស់អើយព្រះជាម្ចាស់ហើយព្រះជាម្ចាស់អរគុណហើយព្រះជាម្ចាស់ពិតជាមានភ្នែកមែនឆាចង់អីឆាចង់មានកៃអឺអូនគេថាចង់មកជួយផ្សះផ្សាបងជាមួយប្អូនទី3នឹងណាហើយប្អូនទី3ក៏ណាស់ដែរនាងពិតជាមិនដឹងរាក់ជ្រៅអីបន្តិចណាសោះនាងមិនដឹងថាស្វាមីអាកាត់យ៉ាងណានោះទេស្វាមីណាគេប្រៀបដូចជាមេឃអញ្ចឹងអាយ៉ានាងមិនដូចជាអូនទេ
អូនដើរតាមបងយូរឆ្នាំមកនេះអូនដឹងថាបងចង់បានអ្វីចង់ធ្វើអ្វីចំណុចសំខាន់អូនគិតថាបងឥឡូវនេះឆ្លោះប្រកែកជាមួយនាងដូច្នេះបងទៅគេនៅក្នុងបន្ទប់អូនទៅណាទី1គឺអាចធ្វើឲ្យនាងចេះគិតឲ្យបានច្រើនបន្តិចហើយទី2បានឲ្យអូននៅបម្រើបងផងនេះអូនចង់និយាយគឺតែប៉ុណ្្នឹងទេអឺចាអឺឆៅចង់ឆៅចង់ពួកគាត់អឺលោកប្រុសយ៉ាងម៉េចហើយហាឆ្នាំនៅតែមិនចុះតម្លៃទេធ្វើយ៉ាងម៉េចទេសឹងតែជូនគេទៅទេទៅហើយនេះតែយើងត្រូវមើលមើលបាទអីអឺអើយអេចាំជិះក្តៅចិត្តមែនសំណាងអស់នេះជាមិនតានតែលោកស្រីច្បងណាម៉ាម៉ាក់ដល់គេហេយ៉ាមិនសមថាដូចអ្នកផ្សេងអញ្ចឹងនោះខ្ញុំមិនរកភាពសៅមើលក្នុងកលៈទេសៈនេះទេពិតជាជក់ខ្មោចមែនចង់ខត់ចិត្តប្រុសប្រុសនោះសំខាន់បំផុតគឺជួយដោះស្រាយបញ្ហាជូនគេតែយើងចឹងជីភីងពិតជាចង់បង្ខំគេស្លាប់មែនមិនសមថាបង្ខំគេស្លាប់នោះទេបង្ខំខ្លួនឯងស្លាប់ទៅមែនអូនមកកន្លែងនេះធ្វើអីអូនមកជួយដោះស្រាយបញ្ហាជូនបងតើអូនអាចដោះស្រាយបញ្ហាអីទេតើសង្ងំនៅផ្ទះទេក៏មកជួយជិះនឹងបងណែអូនធានាថាអាចធ្វើឲ្យប៉ះហឺថាគ្រោះពីងាប់មកវិញបើអូនធ្វើមិនបានទេនោះអូនបោកក្បាលស្លាប់នៅទីនេះបាត់បើបងមិនជឿអូនទេអូនស្បប់ជឿនអូនពិតជាមានមធ្យោបាយមែនឲ្យតែបងព្រមស្ដាប់អូនអូនធានាថារៀង3ថ្ងៃអូនឲ្យឃើញប្រសិទ្ធភាពហើយឡោះបងនឹងព្យាបាលសេះងងឲ្យរស់ឡើងវិញអូនសាក់មើលទៅសូមបងទុកចិត្តចាយករបស់ខាងលើនេះប្រែតម្លៃដើមវិញបានឆែកចាំបងចែកបន្តិចបាទលោកស្រីទី2ធ្វើនេះគឺអីមានរឿងអីទៅទៅស្ដាប់មើលមើលតែមានរឿងអីហ្នឹងប៉ាហឺថាងយើងនៅក្នុងឃុំនេះមានប្រវត្តិជាង100ឆ្នាំហើយទោះបីជាតម្លៃឬក៏គុណភាពគឺសុទ្ធសឹងលេខ1និយាយពីផ្នែកប
្រះខ្ចីនេះចុះនាំគ្នាមើលមើលនេះកាច់ពីប្រះក្នុងព្រៃឆាងបៃសានអ្នកទាំងអស់គ្នាសុទ្ធតែដឹងហើយក្នុងលោកនេះគឺគ្មានប្រះច្រើនទេឯព្រះខ្ចីនៅក្នុងប្រឹងគឺក៏មានមិនច្រើនដែរហេតុនេះយើងលក់តម្លៃក្នុងមួយដុំគឺមួយប្រាក់សោះគឺដាច់ខាតមានតម្លៃយុតិធម៌មិនប្រមាថមិនទេគឺសុទ្ធតែជាតម្លៃយុតិធម៌បំផុសមិនខ្លាចបន្លំគឺជាប្រះខ្ចីសុទ្ធសាសត្រូវហើយត្រូវស៊ីខាតទេតែបើសិនជាទៀបជាងតម្លៃនេះខ្ញុំហ៊ានធានាថារបស់ទាំងនោះគឺមិនសុទ្ធទេបើសិនជាទៀបជាងតម្លៃនេះបើមិនជារបស់ចាស់ក៏ជាតំណែងខ្លះៗដែរបើប៉ុណ្ណោះទេរកស៊ីយ៉ាងម៉េចទៅត្រូវរកស៊ីយ៉ាងម៉េចទៅហេតុនេះចាប់ពីថ្ងៃនេះទៅបើសិនថាយើងនេះសម្រួលតម្លៃដូចពីមុនទៀតហើយពីព្រោះតម្លៃពិតគ្មានពីរបើខ្ញុំចោះតម្លៃវិញខ្ញុំច្បាស់ជារកស៊ីខាតបងតើអ្នកណាទៅរកស៊ីខាតបងនោះមែនទេត្រូវហើយមិនដូចនោះទេគឺចោះថ្លៃដែររបស់មិនសោះត្រូវហើយគាត់ជាអញ្ចឹងហើយខ្ញុំឮថាមានហាងមួយនៅរាជធានីគេលក់ថ្នាំថោកណាស់តែអ្នករត់គ្នាដឹងថាម៉េចទេយ៉ាងម៉េចដែរអ្នកឯកទេសមើលដឹងថាពួកគេយកថ្នាំផុតកំណត់មកវិញថ្នាំនោះផុតកំណត់ហើយមើលទៅក្រៅមិនដឹងទេតាមពិតចឹងណាមែនខ្ញុំជឿលើយាយឲ្យខ្ញុំជឿថោកណាស់ខ្ញុំជឿយាយហៅល្បីឈ្មោះវិញមែនណាជឿយាយហៅល្បីឈ្មោះវិញនឹងយាយហៅល្បីឲ្យចឹងដែរបាក់ត្រូវហើយខ្ញុំទៅជឿចឹងណាស់បើសិនថាយើងច្បាស់ជាតំណែងសតតម្លៃក៏ជាក់លះអូមែនហើយនិយាយថាខ្ញុំសំខាន់សំខាន់ណាស់យូរយូរទៅណាស់ហាប់ជីយើងមិនចិត្តជឿថាថ្លៃនេះរបស់ថាវាជឿតែមិនទេណាមែនណាយើងមិនចិត្តថាឲ្យតែរបស់សតថ្លៃចឹងហើយលោកស្រីលោកស្រីលោកស្រីច្បងពីសាតាជាលោកស្រីមានរឿងអីក៏ខឹងខ្លាំងម្ល៉េះគ្មានអីក្រៅពីប៉ៃហឺថានោះទេខ្ញុំខំប្រឹងខ្លាំងណាស់ម្លឹងទើបអាចរកព្យាបាលមកតែខ្លួនជំនាញនោះនិយាយតែប្រមាណម៉ាត់ក៏ហៅភៀសទៅវិញអស់ពីមុនពេលនេះធ្វើខ្ញុំបម្រើនោះខ្ញុំមិនទុកដាក់នេះក្នុងកែភ្នែកផងអាយ៉ាបានហើយលោកស្រីច្បងកិច្ចការរកស៊ីជួនល្អជួនអាក្រក់មានខ្ពស់មានទាបយករឿងបើកហាងថ្នាំមកនិយាយទៅចុះបាននិយាយទៅយើងមិនទាន់បានពងព្រៀបគ្រប់គ្រាន់ទេជាមិនផុតពីឆ្លោះឆ្លួយទេណាលោកនិយាយនេះមានន័យយ៉ាងម៉េចលោកស្រីច្បងសូមស្ដាប់ខ្ញុំនិយាយសិនហាងថ្នាំត្រូវតែមានអ្នកប៉ិនប្រសពមកកាន់កាប់មើលហាងថ្នាំយើងចុះសូមបីតអ្នកយល់ពីរឿងថ្នាំនោះក៏គ្មានម្នាក់ផងនាំទំនិញចូលយ៉ាងម៉េចទៅលក់យ៉ាងម៉េចទៅគិតផ្សំថ្នាំឲ្យគេនោះយ៉ាងម៉េចទៅនេះសុទ្ធតែក្រៅមុខរបរដល់ពេលយូរទៅច្បាស់ជ្រលាយហើយនៃរបស់លោកឲ្យខ្ញុំប្រអ្នកខ្លាំងប៉ាកែម្នាក់មិញយើងមានដើមទុនច្រើនណាស់ខ្វះនោះគឺអ្នកចេះដឹងលោតែយើងមានប្រៀបទាំងភូមិសាស្ត្រនិងពេលវេលាហើយមានមនុស្សទៀតពួកគេមានអីយកមកបញ្ចេញនឹងយើងមែនទេហ៎ចាំតែមើលទៅឆាក់លខឹងទៅតែចាប់ផ្ដើមចាំខ្ញុំចាក់តែញ៉ាំណាណាទុកឲ្យខ្ញុំវិញទុកឲ្យវិញយានបានហើយហើយប្អូនស្រីគូអណិតខ្លាំងណាស់ទៅតែចាប់មានផ្ទៃពោះស្រាប់តែសង្កត់នៅក្នុងបន្ទប់តែម្នាក់ឯងឆៅចុងនេះចាំជាដាច់ធម្មតាដល់ហើយ
លេខថាបងទី2ទៅជួយចាត់ចែងកិច្ចការនៅក្នុងខាងប៉ាត់ច្បាស់ចិត្តសบายចិត្តហើយសบายចិត្តទេចាត់តាំងពីស្រីនោះចូលមកនៅក្នុងផ្ទះកាលណាគាត់មិនដែលបានសบายចិត្តម្ដងណានោះទេនេះគាត់តែកិច្ចការនៅក្នុងហាងឆ្នាំបានសម្រាញ់គាត់ក៏តរោនាងភ្លាមណាមានអីគួរឲ្យសบายចិត្តនោះបានចាំប្រសាណានតាំងបងស្រីទី2អាចជួយកិច្ចការគាត់បានគាត់ក៏បានធូរបន្តិចដែរឈឹងចង់តរោជួយមែនទេគឺគ្រាន់តែប្រើល្បិចតែប៉ុណ្ណោះឯងខ្ញុំដូចជាឃើញមុខនាងនោះស្អប់សម្បើមណាស់មិនមែនដូចប្អូនស្រីនោះទេមានរឿងអីចេះតែយល់ការហើយប៉ុន្តែគួរឲ្យស្ដាយណាស់បងស្រីបងកុំចឹងអីយើងសិតតែប្រកបប្តីតែមួយទោះបីជាឆាចឹងគាត់ចង់ទៅខាងណាស្រេចតែគាត់ទេយើងគ្មានសន្តិការទេណាអីយ៉ាងប្អូននិយាយនេះខុសហើយហើយប្អូនមិនដូចបងទេបងឯងទៅជាស្រីកំសត់គ្មានអ្នកណាគេស្រឡាញ់គ្មានអ្នកណាគេរាប់រងមិនដូចជាប្អូនទេបងអាចមើលដឹងណាឆៅចុងគឺពិតជាស្រឡាញ់ប្អូនដោយស្មោះឲ្យតែប្អូនប្រាល្បិចតែបន្តិចនោះគឺអាចនៅក្បែរគាត់ជាប់រហូតដឹងទេខ្ញុំមិនចង់ប្រាល្បិចកលអីទេឲ្យតែអាចរស់នៅស្ងប់ខ្ញុំអត់ចិត្តហាអញ្ចឹងប្អូនសម្រេចចិត្តថាឲ្យឆៅចុងទៅស្រីម្នាក់នោះមែនទេគ្មានអីដែលឆប់ចិត្តមិនសុខចិត្តនោះទេអាយ៉ាមនុស្សប្រុសណាឲ្យតែឃ្លាតឆ្ងាយពីយើងហើយមិនងាយត្រឡប់មកវិញនោះទេបើចង់មកវិញគឺពិបាកខ្លាំងណាស់បងស្រីណាគឺចង់មកជួយប្អូនតែប៉ុណ្ណោះទេណែចាប់បងប្រាំងប្អូនស្រីប្អូនតើទៅធ្វើយ៉ាងម៉េចឲ្យឆៅចង់ត្រឡប់មកក្នុងបន្ទប់ប្អូនវិញណាបងស្រីថ្ងៃក្រោយណាបើសិនជាប្អូនមានបានអីកុំភ្លេចបងអសន់លើទេបំណងល្អរបស់បងខ្ញុំអរគុណហើយប៉ុន្តែរឿងមនោសញ្ចេតនាមិនអាចបង្ខំបានទេគាត់តែមិនដឹងតាមវាសនាទៅចឹងអាយ៉ាបានហើយដូចជាទេសនាឲ្យកពើស្ដាប់អញ្ចឹងណោះមិនអីទេបងធ្វើតាមបងទៅចឹងឯងខំដើរតួឲ្យបានល្អទៅណាវិញយីនទៅវិញបងស្រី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 ជានីរឿងខាងឆ្នាំម្ដងនេះដោយសារតបានអូនទីមិនស្មាតថាអូនប៉ិនប្រសពដល់ម្លឹងសោះរឿងនេះមានកលលៃល្អច្រើនណាស់ក្រាន់តែក្នុងចិត្តបងពេញណែនពេកគ្មានពេលមើលឃើញអូនទីជានីតាមពិតបងមកស្ដាយក្រោយចប់រហូតមកកាលនោះបងមកគូសារភាពទាំងច្រឡោតទីគឺអាចនាំទុក្ខអូនអស់មួយជីវិតនេះឆៃចង់បងក៏មានប្រសាសន៍ចឹងអីអូនរៀបការជាមួយបងគឺអូនពេញចិត្តណាស់ទៅហើយប៉ុន្តែបងមិនអាចផ្ដោតការស្រឡាញ់អូនបានច្រើនទេអ្វីដែលបងអាចធ្វើបាននោះគឺមានតែដោះលែងអូនទេអូនទៅរកសុភមង្គលខ្លួនឯងទៅបងចង់ថាលែងអូនមែនទេបងសង្ឃឹមថាអូនអាចមានសុភមង្គលបើបងចង់អូនមានសុភមង្គលនោះគឺបងនៅក្បែរខ្លួនអូនមកខ្លាចតែបងស្រឡាញ់អូនខ្លាចតែបងមិនមើលឃើញអូនជូនីឆៅចុងបងមិនដែលមើលអូនបានល្អម្ដងទេបងធ្វើម៉េចនឹងដឹងថាអូនមិនអាចឈានចូលទៅក្នុងចិត្តបងទេ
ឆាចុងផ្ដល់ឱកាសមួយដល់អូនទៅបញ្ជាក់ថាខ្លួនអូនមានសមត្ថភាពទេឆាចុងឆាចុងឆាប់បាក់ទ្វារឆាចុងយ៉ាងម៉េចហើយអាយ៉ាវិបោះហើយឡានយាននេះល្អដួលណាថាម៉េចឆាចុងឆាចុងឡានយានល្អដួលបងទៅមើលនេះឆាចុងអូនគេមិនទៅឆាចុងឆាចុងឆាប់ឡើងទៅមើលឡើងអាយ៉ាទោះជាមានខួរក្បាលឆ្លៀវវិញយ៉ាងណាក៏ដោយក៏វាអត់ប្រយោជន៍ដែរវាមិនអាចប្រៀបផ្ទឹមជាមួយសាច់ខ្ចីរបស់គេបានទេណាប៉ុន្តែអ្នកដែលមានសាច់ខ្ចីលហក់នោះមិនមែនជានាងទេអឺត្រូវហើយមិនមែនជាងទេហើយក៏មិនមែនឯងដែរឲ្យតែឯងមិនបានសប្បាយចិត្តនោះនោះយើងក៏សប្បាយចិត្តណាស់ទៅហើយហើយយ៉ាថ្ងៃនេះគឺយើងសប្បាយចិត្តអស់ចាតែម្ដងមើលតែទោះបីជាខ្ញុំខំធ្វើអីក៏អត់ប្រយោជន៍ដែរសុទ្ធតែអត់ប្រយោជន៍ទាំងអស់ឡានជិនឡានជិនអូនយ៉ាងម៉េចហើយមិញលើកថាអូនលើកជើងដួលគេបងស្រីជាអ្នកប្រដិតទេអូនប្រាប់គាត់យ៉ាងម៉េចក៏គាត់មិនស្ដាប់អូនដែរកាប់ពិតគឺអញ្ចឹងទេរឿងក្នុងហាងឆ្នាំចាត់ចែងបានសម្រាប់ហើយមែនទេសតជននេះជាអ្នកជួយសម្រាប់បងទាំងអងបងគួរតែអ្នកកំដរគាត់ទៅអូនអូនពិតជាចង់ឲ្យបងទៅកំដរនឹងមែនបងក៏មិនប្រាថ្នាដែរនាងនាងជាយ៉ាងបងពិតជាត្រូវអរគុណនាងមានពេលខ្លះនាងពិតជាអាចជួយដល់អូនច្រើនណាស់ឡានជីនយើងជប់គេកុកដាក់គ្នាទៅបាត់ទេអំពើរបស់ជីជីនោះអូនទុកចិត្តចុះបងនឹងធ្វើឲ្យបានល្អបងចង់ចាត់ការជាមិញបងអាចទៅម្ដងដល់ពេលនេះបងប្រកាសជាដឹងកុំកុហកឲ្យសោះលីទីអេបានយើងតានេះជារបស់អីដែរមិនដឹងថាកូនប្រុសឬក៏កូនស្រីនោះទេគ្រាន់តែដេកត្រៀមទុកតែប៉ុណ្ណឹងគួយពេញចិត្តនេះ
ឡានយីងយើងនឹងអាចមានកូនឆាប់ៗនេះហើយដល់ពេលនោះយើងជាអ្នកផ្ទះតែមួយដល់ពិតប្រាកដអ្នកផ្សេងយ៉ាងមិនបងមកខ្វល់ទេអូនត្រូវតែជឿជាក់លើបងយល់ចិត្តបងឈួននៅខាងបងប្រសើរទេខ្ញុំនាំឆាចង់មកហាងចុះតាមកដល់ខ្ញុំមកប្រាប់ខ្ញុំយាយគឺជាអ្នកបង្កើតខ្ញុំចាដើមឡើយខ្ញុំគួរតែស្អប់យាយខ្លាំងព្រោះយាយលក់ខ្ញុំឲ្យទៅគេ20ដំណាព្រោះតែយាយមិនឲ្យខ្ញុំធ្វើជាកូនមកកើតព្រោះតែយាយលប់លុះខ្លាំងពេកឆាចឹងមិនបានចាំមកស្ដីគាត់ចឹងបងមិនបាននិយាយខុសទេអូនអាចសួរគាត់ដល់បន្តមកមនុស្សគ្រប់គ្រងគឺគ្មានសិទ្ធិជ្រើសរើសឪពុកម្ដាយខ្លួនឯងទេបងក៏ដូចតែគ្នាដែរប៉ុន្តែទោះបីជាម្ដាយបងក្រជាងមិញឋានៈអន់ជាងនឹងក៏ដោយអស់តែគាត់អស់ចំពោះបងជឿច្បាស់ចំពោះបងថ្នមបងមិនចាក់ចេញពីបងបងមិនស្អប់ខ្ពើមគាត់ទេអ្នកគ្រូក៏ប៉ុន្តែតែយាយបាច់ចលក់ខ្ញុំយកប្រាក់យាយប្រាក់តែ20ដុល្លារនេះបាច់ចលក់ខ្ញុំចាស់បងយាយបានចលក់ខ្ញុំតើបងបានចលក់ខ្ញុំតើចាំបាច់ប្រាប់ខ្ញុំធ្វើអីទៀតមិនបានឲ្យខ្ញុំរត់ដល់គ្មានការចិត្តស្រឡាញ់ហ្នឹងអីទៅខ្ញុំសោកយាយណាមិនមែនចឹងទេមិនមែនចឹងទេមិនមែនចឹងទេឆៅចង់ស្ដាប់បាសិនទៅមិនមែនចឹងទេខ្ញុំចង់ស្ដាប់អីទាំងអស់ស្អីក៏ខ្ញុំស្ដាប់ដែរខ្ញុំមកថ្ងៃនេះគឺចង់ដោះស្រាយនឹងពីទីមួយគឺខ្ញុំចង់ឲ្យឡានយានបានទូចទី2ខ្ញុំសង្ឃឹមថាលោកយាយកុំឲ្យមានការនឹកអ្វីអីទាំងអស់មូលហេតុនោះគឺខ្ញុំសង្ឃឹមថាលោកយាយអាចទទួលយកនេះនេះបើមិនអាចធ្វើជាបានទេជារបស់ដល់គាត់ត្រូវការតែតែគាត់មិនមែនជាមនុស្សបែបនឹងទេណាគាត់ជាមនុស្សយ៉ាងម៉េចវិញគាត់ជាមនុស្សដែលលក់កូនខ្លួនឯងត្រឹម20ដុល្លារឡានយានបងសុំទោសអ្វីដែលបងអាចធ្វើបានគឺមានតែប៉ុណ្្នឹងទេបើអូននៅតែមិនពេញចិត្តទៀតបងពិតជានឹងធ្វើយ៉ាងម៉េចទេអ្នកគ្រូខ្ញុំគន់តែសង្ឃឹមថាខ្ញុំជាកូនប្រុសរបស់តកូលសិនប៉ុណ្្នឹងមិនមែនប្រុសតែឈ្មោះឬមានប្រាក់ទេខ្ញុំចង់បានម្ដាយដែលមានចិត្តស្មោះតែខ្ញុំមិនអាចខ្ញុំពិតជាពិបាកចិត្តអស់មួយជីវិតឆាចឹងឆាចឹង
នេះមិនបាច់ពិបាកចិត្តទេគេគឺជាកូនប្រុសតកូនចិនគេជាកូនប្រុសបកកានចិនចាត់ចើលោកយាយប្រសាតាចិននេះអាយសន្មតថាអាយនឹងឆៅចុងពិតជាបានឃើញយាយជីជីងខុងនៅរស់មែនទេសន្មតខ្ញុំមិនឃើញតល់ភ្នែកគាត់ពិតជាជីវិតថ្លៃមែនតែបានជារឿងនេះត្រូវបកអាក្រាតមកហើយយើងក៏មិនចាំអាចលួចលាក់អីទៀតដែរឥឡូវសំខាន់បំផុតគឺកុំឲ្យលេចផ្សាយនៅរឿងនេះមកពំលុះទីកាត់ចលាចលក្នុងឃុំតកោសិនយើងក៏ត្រូវតែចាប់ដែរណាលោកយាយទុកចិត្តចុះយាយល្អចំពោះគាត់ម្លឹងគាត់អាចរសារបានចិត្តល្អណាស់ម្ដាយកូនចិត្តតែមួយឯងអាចធានាថាគាត់ទប់ចិត្តបានទេលោតតែប្រហែលគាត់នឹងឆៅចុងទទួលស្គាល់គ្នាផងទៅមករាល់ថ្ងៃបើត្រូវគេទទួលស្គាល់ទៅយើងគិតយ៉ាងម៉េចទៅហ៎ដូច្នេះម្ដងនេះខ្ញុំមកដាប់តាល់ម្ដងបញ្ជូរគាត់ឲ្យចាក់ចេញកុំឲ្យសៅមងទៀតណាខ្ញុំថាអ្នកម៉ែគិតដិតដល់ណាបានហើយផ្លូវរត់ទេអ្នកគ្រូមិញនេះឆាចង់ខឹងខ្លាំងពេកបានជានិយាយធ្ងន់ធ្ងរអ្នកគ្រូកុំយកចិត្តទុកដាក់អីណាកុំបន្ទោសគេអីបើចង់បន្ទោសនោះគឺត្រូវបន្ទោសខ្លួនខ្ញុំវិញទីអ្នកគ្រូក៏ពិបាកចិត្តអីចាំពេលខ្ញុំទៅវិញខ្ញុំនឹងពន្យល់ប្រាប់គាត់ម្ដងទីកុំអីបានជាគាត់មិនចង់ជួបខ្ញុំហើយអញ្ចឹងឈប់ជួបទៅបើពួកយើងជួបគ្នាកាន់តែច្រើនក៏កាន់តែងាយស្រួលឲ្យគេផ្ទះឃើញដែរខ្ញុំមិនចង់ឲ្យប៉ះពាល់ដល់វាទេអ្នកគ្រូមិញនេះអ្នកគ្រូនិយាយថាឆាចង់ជិះទៅបង្ការរបស់សិនឆាងចឹងកាប់បតារឿងនេះវាយ៉ាងម៉េចដែរទៅកម្មពីពិតជាកម្មពីមិញដើមឡើយរឿងនេះខ្ញុំគិតថាមិននិយាយប្រាប់គេទេមិនស្មានតែថ្ងៃនេះខ្ញុំត្រូវនិយាយប្រាប់គេក៏ល្អដែរកាលដែលខ្ញុំនិយាយប្រាប់នាងហើយនាងអាចទៅនិយាយប្រាប់ឆាងចុងបើអញ្ចឹងមែននោះក្នុងចិត្តរបស់ឆាងចុងអាចធូរស្រាប់បន្តិចដែរដើមឡើយខ្ញុំមានឈ្មោះថាចៅឈិញអ៊ីជាស្រីកម្មុំធម្មតាម្នាក់នៅជនបទថ្ងៃមួយពេលដែលឈិនឆាងចៅមកទៀតថ្លៃជួលនោះក៏បានជួបនឹងខ្ញុំគាត់ថាខ្ញុំជាកម្មុំស្អាតបំផុតដែលគាត់បានជួបឈិញអ៊ីសំឡេងអីនឹងប្រហែលជាក្នុងបន្ទប់ខ្ញុំបិទមកអួយត្រូវខ្យល់បក់ខ្លាំងហើយតើយើងអេបងចង់ធ្វើអីហ្នឹងបងអូនមិនជឿបងទេបងនឹងខ្វាច់បេះដូងអូនមើលអេបងណាបងឈួតទេធ្វើអញ្ចឹងអាចស្លាប់ណាព្រោះតែអូនទោះជាស្លាប់ក៏គួរដែរអេឆាងចាបងអាចស្រឡាញ់អូនមួយជីវិតទេមួយជីវិតដូចជាខ្លាចពេកដែរបងស្រឡាញ់អូនគ្រប់ជាតិ
ក្នុងពេលដែលខ្ញុំប្រគល់ខ្លួនឲ្យគាត់មួយរំពេចនោះខ្ញុំក៏ជឿជាក់ថាគាត់អាចទទួលខុសត្រូវខ្ញុំមួយជីវិតកន្លងមិនយូរប៉ុន្មានគាត់ក៏ចាត់ចែងមហាទៅដណ្ដឹងខ្ញុំបានកំណត់រឿងអពីពពារួចតាមប្រពៃនេះតែក្នុងពេលនោះប៉ាហឺថាងនាំចូលតំណែងខ្លាំងៗមួយចំនួនការរកស៊ីធ្លាក់ចុះយ៉ាងខ្លាំងគាត់ថាគាត់ចង់ទៅប្រឡូកនៅរាជធានីម្ដងប្រហែលជាមួយខែគាត់នឹងត្រឡប់មកវិញហើយបងចង់យកនាងជាប្រពន្ធចង់ហីមិនមែនចង់ទេគឺដឹងនាងបានប្រាប់ថាដាច់ខាតនាងមិនរំលែកប្តីជាមួយគេទេចាអូនវិញនោះបងចង់បោកបងចោលមែនទេអូនជីបងអាចឆ្លងកាត់គ្រោះលើកនេះគឺដោយសារតែនាងបានស្គាល់គេច្រើនក្នុងរាជធានីទើបបងអាចបានចំណេញទាំងអស់មកវិញអូនដឹងហើយថាចិត្តនេះបងស្រឡាញ់តែអូនម្នាក់គត់បោះបងអូនចោលវាបាននឹងបោះបងជីវិតខ្លួនឯងចោលអញ្ចឹងតែបងពីនមិនមែនរស់ដើម្បីខ្លួនឯងទេគឺបងរស់ដើម្បីវង្សត្រកូលដើម្បីឪពុកម្ដាយបងជឿថាបើថាឲ្យជំនឿរូបនេះច្បាស់ជាអាចប្រែក្លាយជាហានធំជាងគេបំផុតក្នុងឃុំនេះម្យ៉ាងទៀតបងជឿជាក់ថានេះច្បាស់ជាអាចលើកស្ទួយគេទៀតដូចតាសិនតើអូនយល់ទេប៉ុន្តែអូនមានទីពោះហាបងអាចបោះបង់អូនបានប៉ុន្តែបងចាត់ចែងកូនយ៉ាងម៉េចទៅវិញអូនមកកាត់កូនទៅបងរួមជួបបានសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត